ហ្នឹងហើយខ្ញុំមកពន្យល់តាក់ទងមួយរបៀប set up farm reel។ អញ្ចឹងដំបូងគេគឺយើងចូលទៅ website ដើម្បី download tool របស់យើងអញ្ចឹង tool យើងត្រូវបើយើង install នៅលើ computer ថ្មីត្រូវតែ download ចេញពី website មកដើម្បី install កុំ copy ពី file របស់គេមកព្រោះ copy file របស់គេមកជាងការបាន version ទាបអីចឹងទៅព្រោះនៅលើ website ហ្នឹងខ្ញុំ update រហូតអញ្ចឹងបើយើងចង់ install ថ្មីនៅលើ computer យើងចូលទៅ download នៅលើ website មកអញ្ចឹងយើងវាយ farmreel.me មកអញ្ចឹងវាឃើញ package ឃើញអីចេះហើយអញ្ចឹងយើងបាច់ធ្វើអីក៏បានយើង scroll ចុះមកក្រោមមក scroll ចុះមកក្រោមមកអស់មកឃើញកន្លែង download អីចឹងបើយើងប្រើមួយ LD យើងចង់ប្រើមួយ LD យើង download LD ដែរមកបើយើងចង់ប្រើមួយទូរស័ព្ទយើងមានទូរស័ព្ទប្រើយើងបាច់ download LD ក៏បានដែរហើយមួយទៀត Mumu យើងប្រើមួយ Mumu ក៏បានដែរអញ្ចឹង Mumu យើង search Mumu player មកនេះឥឡូវគេនេះអញ្ចឹង download ហើយ install មកបានហើយឥឡូវយើងទៅ set up tool សិនអញ្ចឹងកន្លែងនេះគឺ set up tool យើង download វាសិនមកចុច download មកវា load download tool មកហើយហើយយើង save ទៅចឹងកន្លែង download នេះបើសិនជាវា load អឺសញ្ញាទៀនអីវាមានកន្លែងនេះចុច keep អញ្ចឹងយើង keep មកវា download មកអឺដើរធម្មតាអញ្ចឹងកុំព្យូទ័រខ្លះក៏ download មកវាអត់ដើរអញ្ចឹងឯង load error ក៏ load អីចឹងវា load សញ្ញា keep នៅកន្លែងគៀននេះអញ្ចឹងយើងចុច keep មកវា download មកពេញហើយហ្នឹងហើយពេញហើយយើងចុចលើវាមកបើកអា file មួយហ្នឹងមកអញ្ចឹងអា file មួយហ្នឹងឈ្មោះ farm reinstaller ហើយកន្លែងនេះ Windows Protect នេះយើងចុច see more មកចុច see more ហើយបានវា load កន្លែង run anyway នេះយើងចុចអាហ្នឹងមកហើយចាំវាបន្តិចមកវា load អឺប៊ូតុង install នេះយើងគ្រាន់ចុចតាហ្នឹងមួយមកបានហើយអញ្ចឹងចាំវា install ចប់ទៅអឺពេលដែលវា install ចប់វានឹងបង្កើត folder នៅលើ desktop មួយអញ្ចឹង folder ហ្នឹងឈ្មោះ farm reel អញ្ចឹងពេលដែលវាដើរចប់ចាំមើលនៅកន្លែង folder របស់យើងនោះឃើញហើយហ្នឹងហើយអញ្ចឹងពេលដែលចប់ហើយក៏ចុច finish មកបានហើយអញ្ចឹងយើងទៅមើលនៅក្នុង desktop របស់យើងឃើញនេះ folder farm reel នេះហើយអញ្ចឹងយើងបើកវាមកនេះអញ្ចឹងនៅក្នុង folder ហ្នឹងមានប៉ុណ្ណេះ file មានប៉ុណ្ណឹង file។ អញ្ចឹងដំបូងគេទាំងអស់បើយើង set up នៅលើកុំព្យូទ័រថ្មីយើងត្រូវបើក set up environment សិនអញ្ចឹងបើកអាហ្នឹងមក run វាពីរដងមកអញ្ចឹងយើងធ្វើតែ2 step ឯងអញ្ចឹងទី1យើងចុចលើកន្លែង download នេះមកចុចតែម្ដងបានហើយចុចម្ដងហើយវានឹងដើរកន្លែងនេះ progress វាហើយទៅពេលដែលវាដើរចប់វានឹង load message មួយថា download done អញ្ចឹងទៅហ្នឹងហើយធម្មតាវាចេញ download done តែនេះដោយសារអឺរបស់ខ្ញុំកំពុងតែបើក ADB នេះកំពុងតែ run អញ្ចឹងទៅវា load error អញ្ចឹងឯងតែបើយើងអត់បើក LD ឬក៏បើក tool បើកអីទេវាអត់ load អាហ្នឹងមកទេវា load done ហើយគ្រាន់ចុច OK ហើយតមកទៀតចូលអា step ទី2នេះគ្រាន់តែចុចមកស្ដាំវាតែប៉ុណ្្នឹងមកវាឲ្យ restart អញ្ចឹង restart កុំព្យូទ័រមួយមកបានហើយហ្នឹងហើយអញ្ចឹងវីដេអូនេះខ្ញុំធ្វើប៉ុណ្្នឹងសិនរបៀប download ហើយអឺ set up environment តែប៉ុណ្្នឹងឯងរបៀប set up tool ហើយអ្នកដែលចង់ប្រើមួយ Mumu អាចចូលទៅក្នុងក្រុម private អឺរបស់យើងទៅមាន link សម្រាប់ download import file Mumu នឹងចូលហើយហ្នឹងហើយអញ្ចឹងខ្ញុំ record ប៉ុណ្ណឹង។